ើប្រិមិត្តមានឆ្ងល់ទេមនុស្សនៅក្នុងសម័យបុរាណពួកគេដោះធ្មេញដែរឬទេនៅពេលងើបឬក៏មុនចូលដំណេកសកម្មភាពចម្បងរបស់មនុស្សយើងគឺដោះធ្មេញវាបានคล้ายទៅជារឿងចាំបាច់មួយនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់មនុស្សគ្រប់គ្នាគ្រូពេទ្យធ្មេញនិងមេដាបៃតាតែងតែរំលឹកក្មេងៗឲ្យដោះធ្មេញឲ្យបានញឹកញាប់តើទម្លាប់មួយនេះចាប់ផ្ដើមឡើងតាំងពីពេលណាមកហើយដោយសារតែមូលហេតុអ្វីទៅដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BizAdvisor យោងតាមការបកស្រាយរបស់ស្ថាប័នជំនាញផ្នែកធ្មេញដែលមានឈ្មោះថា Bensonhurst Dental របស់សហរដ្ឋអាមេរិកច្រាសដោះធ្មេញបុរាណដំបូងត្រូវបានគេសន្មតថាមានដើមកំណើតនៅក្នុងប្រទេសអេស៊ីបនិងតំបន់អាណាចក្របុរាណមេសូប៉ូតាមីតាំងពីប្រមាណជាង 3000 ឆ្នាំមុនគ្រិស្តសករាជឯណោះគេប្រើប្រាស់សរសៃដើមឈើម្យ៉ាងរាងដូចជាអំបោះធំៗដែលគេហៅថា fret twigs វាអាចកាត់សម្អាតនិងកាត់បន្ថយក្លិនមាត់បានខ្លះដែរនៅអំឡុងឆ្នាំ 1600 មុនគ្រិស្តសករាជប្រជាជនចិនបានប្រើប្រាស់កំណាត់ឈើម្យ៉ាងដែលមានក្លិនក្រអូបបែបអារ៉ូម៉ាធម្មជាតិមកទំពាចុះមនុស្សកាលពីសម័យបុរេប្រវត្តិតើពួកគេប្រើប្រាស់អ្វីដើម្បីសម្អាតធ្មេញបើតាមការពិនិត្យរបស់អ្នកជំនាញដែលសិក្សាទៅលើធ្មេញដែលនៅសេសសល់ចប់នឹងឆ្អឹងគេសន្មតថាមនុស្សសម័យនោះមិនសូវបានដុសធ្មេញនោះទេហេតុផលមួយចំនួនត្រូវបានគេលើកឡើងដែលនៅក្នុងនោះភាគច្រើនមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងរបបអាហារហូបចុកកាលពីបុរាណអាហារដែលផ្អាប់ទុកយូរឬប្រភេទអាហារដែលចម្អិនភ្លាមៗឆាប់ៗដូចជាមីកំប៉ុងមិនតាន់ត្រូវបានគេផលិតឡើងនោះទេដូចនេះមនុស្សតែងតែហូបអាហារបែបធម្មជាតិដូចជាបាយបន្លែផ្លែឈើស្រស់ៗជាដើមអាហារទាំងអស់នេះគ្មានសារធាតុគីមីនោះទេដែលមិនបង្កឲ្យមានបញ្ហាពុកធ្មេញផ្ទុយទៅវិញអាហារទាំងអស់នេះសម្បូរទៅដោយសារធាតុវីតាមីននិងសារធាតុចិញ្ចឹមដែលជួយជំរុញដល់សុខភាពរបស់ធ្មេញនិងអញ្ចាញទៅវិញទេម្យ៉ាងវិញទៀតមនុស្សកាលពីសម័យដើមគឺឧស្សាហ៍បរិភោគអាហារបន្លែពោពេញទៅដោយសារធាតុសរសៃ fiber ដូច្នេះអាហារសរសៃ fiber ធម្មជាតិវាជួយរំលាយអាហារហើយក៏មានមុខងារនៅក្នុងការសម្អាតធ្មេញដោយសរសៃអំបោះផងដែរនៅក្នុងពេលបច្ចុប្បន្នវិញអាហារភាគច្រើនពោពេញទៅដោយសារធាតុគីមីដែលដាក់បន្ថែមទៅក្នុងផលិតផលអាហារដែលសម្បូរទៅដោយជាតិស្ករខ្លាំងនិងអាហារសម្បូរទៅដោយជាតិអំបិលនិងខ្លាញ់ច្រើនក៏ជាអ្នកធ្វើឲ្យធ្មេញសប្តាហ៍ថ្ងៃនេះងាយរងគ្រោះផងដែរការជក់បារីដែលពេញទៅដោយសារធាតុគីមីគ្រោះថ្នាក់ក៏ធ្វើឲ្យធ្មេញឆាប់ខូចខាតបន្ថែមទៀតផងនិយាយជារួមទៅមនុស្សចាប់ផ្ដើមដោះធ្មេញគឺដោយសាររបៀបរស់នៅរបស់មនុស្សមានការផ្លាស់ប្ដូរការហូបចុករបស់យើងនិងប្រភេទអាហារផ្លាស់ប្ដូរក៏ដូចគ្នាបន្តិចម្ដងរាប់រយឆ្នាំវាคล้ายទៅជាទម្លាប់មួយដែលមនុស្សមិនអាចរំលងការដោះធ្មេញអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BizAdvisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា